ាវុធបង្កគ្រោះថ្នាក់បំផុតចំនួនដាបដែលបង្កើតឡើងដោយមនុស្សនៅថ្ងៃនេះសូមអញ្ជើញប្រិមិត្តទៅស្គាល់អាវុធ10ប្រឡាយចំនួន10ប្រភេទដែលមនុស្សយើងគឺជាអ្នកបង្កើតឡើងចំពោះអាវុធទាំងនេះប្រហែលជាមិនធ្វើឲ្យលោកអ្នកមានការភ័យផ្អើលប៉ុន្មានទេដោយសារតែពួកវាត្រូវបានផលិតឡើងនៅក្នុងសតវត្សទី20នេះតែប៉ុណ្ណោះជាដំបូងយើងនឹងចាប់ផ្ដើមជាមួយនឹងអាវុធធុនតូចចំនួន3ដែលមនុស្សតែម្នាក់អាចប្រើប្រាស់បានតោះកុំឲ្យខាត់ពេលយូរសូមអញ្ជើញលោកអ្នកទៅមើលថាតើអាវុធ10ប្រឡាយចំនួន10នោះមានអ្វីខ្លះបូរីមេកុងឡែនមុតផ្ទះស្អាតដាច់គេលំដាប់ទី10កំជ្រួចបំពែកគ្រាប់បែក RPG ឬក៏រ៉ូកេតប្រភេទ Grenade អាវុធនេះត្រូវបានគេប្រើជាពិសេសសម្រាប់ពាក់លើស្មាបាញ់ប្រហារទៅលើរថក្របកូនទាហានដែលមិនសូវទទួលបានការហ្វឹកហាត់ក៏មានសមត្ថភាពប្រើប្រាស់អាវុធធុនថោកនេះកំទេចរូបក្រោះដែលមានតម្លៃថ្លៃថ្លៃរហូតដល់ទៅរាប់លានដុល្លារផងដែរអាវុធនេះធ្លាប់ត្រូវបានប្រើប្រាស់យ៉ាងច្រើនសពើមកាលពីសង្គ្រាមវៀតណាមនៅកាលនោះទាហានវៀតកុងបានប្រើប្រាស់វាសម្រាប់បាញ់ប្រឆាំងជាមួយនឹងរថក្រោះរបស់សហរដ្ឋអាមេរិករីឯនៅក្នុងសង្គ្រាមអាហ្គានីស្ថានវិញរថក្រោះនិងយានយោធាសហភាពសូវៀតក៏ត្រូវទទួលរងការវាយប្រហារយ៉ាងដំណំពីអាវុធនេះផងដែរដែលប្រើប្រាស់ពីសំណាក់កងទ័ពកម្លាំងមូចាហ៊ីឌីននៅក្នុងទសវត្សឆ្នាំ1950អាមេរិកបានអភិវឌ្ឍអាវុធ RPG នេះឲ្យកាន់តែមានទម្ងន់ស្រាលនិងកាន់តែមានប្រសិទ្ធភាពជាងមុនហើយបានប្ដូរឈ្មោះថ្មីទៅជា LLW ចំពោះតម្លៃរបស់វាវិញមួយសិតរបស់វាមានតម្លៃជាមធ្យម $2,500 ដុល្លារលំដាប់ទី9កំភ្លើងបាញ់ស៊ីប DSR-50 អាវុធនេះគឺជាស្នាដៃដ៏គ្រោះថ្នាក់មួយទៀតរបស់មនុស្សយើងដោយអភិវឌ្ឍចេញពីអាវុធ DSR-1 កំភ្លើងបាញ់ស៊ីប DSR-50 កាន់តែមានភាពទំនើបនិងមានប្រសិទ្ធភាពខ្ពស់ក្នុងការបាញ់ចំគោលដៅសម្រាប់បូដែថ្មីនេះវាមានកម្លាំងជំរុញក្រាមនិងបន្ទុះខ្លាំងជាងមុនកំភ្លើងនេះត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយពីសំណាក់ក្រុមប៉ូលីសលោកបាញ់ឬក៏ Police Sharpshooter ចំពោះតម្លៃរបស់វាគឺមិនសូវថ្លៃប្រមាណដែរដោយជាមធ្យមវាមានតម្លៃ5000ដុល្លារនៅក្នុងមួយដាវលំដាប់ទី8កំភ្លើងអណ្ដាតភ្លើង Flamethrower តើអ្វីទៅជាកំភ្លើងអណ្ដាតភ្លើងវាគឺជាប្រភេទអាវុធឬជាឧបករណ៍សម្រាប់ដុតកំទេចអ្វីមួយអាវុធនេះត្រូវបានបង្កើតឡើងដើម្បីបាញ់ប្រហារសត្រូវតាមរយៈការបាញ់ចេញអណ្ដាតភ្លើងតាមទិសដៅណាមួយដែលអណ្ដាតភ្លើងនេះអាចមានសភាពវែងហើយអ្នកបាញ់អាចបញ្ជាដោយគេអាចបាញ់ចេញអណ្ដាតភ្លើងវែងឬក៏ខ្លីតាមអ្វីដែលគេចង់បានអាវុធប្រភេទនេះត្រូវបានបង្កើតឡើងដោយយកគំរូតាមអាវុធក្រិចបរានដែលមានតាំងពីសតវត្សទី1នៃគ្រិស្តសករាជនៅក្នុងសង្គ្រាមលោកលើកទី1អាវុធដ៏សាហាវនេះត្រូវបានទាហានអាល្លឺម៉ង់ប្រើប្រាស់យ៉ាងច្រើនដើម្បីសម្លាប់សត្រូវនិងដុតបំផ្លាញអាគារនានារីឯនៅក្នុងសង្គ្រាមលោកលើកទី2អាវុធនេះត្រូវបានអភិវឌ្ឍឲ្យកាន់តែទំនើបនិងមានការប្រើប្រាស់កាន់តែច្រើនអាវុធនេះជាទូទៅត្រូវបានពួកទាហានប្រើប្រាស់សម្រាប់ដុតបន្ទាយឬក៏លេណដ្ឋានរបស់សត្រូវរីឯសម្រាប់ប្រជាជនស៊ីវិលវិញពួកគេប្រើអាវុធនេះសម្រាប់កិច្ចការកសិកម្មដូចជាបាញ់ដុតស្មៅដុតរុក្ខជាតិដើម្បីសម្អាតដីឬក៏សម្លាប់សត្វល្អិតដែលបំផ្លាញដំណាំរបស់ពួកគេជាមធ្យមវាមានតម្លៃ20000ដុល្លារនៅក្នុងមួយដាវលំដាប់ទី
លំដាប់ទី7កាំភ្លើងរត់ពេលដែក Spore Gastau Spore Gastau គឺជាឈ្មោះដែលគេដាក់ឲ្យកាំភ្លើងរត់ពេលដែករបស់អាល្លឺម៉ង់វាគឺជាប្រភេទអាវុធរចនាឡើងសម្រាប់បាញ់ប្រហារនៅក្នុងចម្ងាយឆ្ងាយអាវុធនេះត្រូវបានផលិតឡើងដោយអាល្លឺម៉ង់កាលពីចុងទសវត្សរ៍ឆ្នាំ1930ហើយក្រោយមកត្រូវបានអាល្លឺម៉ង់យកទៅប្រើប្រាស់សម្រាប់ធ្វើសង្គ្រាមទល់នឹងបារាំងនៅកំឡុងពេលនោះនេះគឺជាអាវុធដែលគេខ្លាចរអាបំផុតអាវុធនេះអាចបាញ់ក្រាបដែលមានទម្ងន់7តោននៅក្នុងចម្ងាយ47គីឡូម៉ែត្រចំពោះទម្ងន់ពេញលេងរបស់វាគឺប្រហែលជា1350តោននិយាយទៅអាវុធនេះត្រូវបានអាល្លឺម៉ង់បង្កើតឡើងជាពិសេសសម្រាប់ត្រៀមធ្វើសង្គ្រាមជាមួយនឹងបារាំងតែម្ដងនៅក្នុងសង្គ្រាមលោកលើកទី2អាល្លឺម៉ង់ក៏បានប្រើប្រាស់វាដើម្បីវាប្រហារទៅលើអតីតសហភាពសូវៀតផងដែរហើយនៅពេលនោះអាវុធនេះបានបាញ់ប្រហារកំទេចអាគារជាច្រើននៅក្នុងទឹកដីសូវៀតដែលបង្កឲ្យមានការខូចខាតយ៉ាងដំណំរីឯតម្លៃរបស់វាវិញនោះជាមធ្យមវាមានតម្លៃ7លានដុល្លារអាមេរិកនៅក្នុងមួយគ្រឿងលំដាប់ទី6នាវាផ្ទុកចន្ទហោះចម្បាំង Nimitz នាវាផ្ទុកចន្ទហោះចម្បាំងរបស់អាមេរិកនេះមានប្រវែងប្រហែលជាជាង300ម៉ែត្រនាវាចម្បាំងមួយនេះគឺជានាវាចម្បាំងដែលធំបំផុតនៅលើពិភពលោកមិនត្រឹមតែជានាវាដែលមានទំហំធំជាងគេបំផុតនៅលោកប៉ុណ្ណោះទេតែវាក៏ជានាវាដែលថ្លៃបំផុតលើពិភពលោកផងដែរតម្លៃរបស់វាក្នុងមួយគ្រឿងនោះគឺ 4.5000 លានដុល្លារអាមេរិកនាវាចម្បាំងនេះមានទម្ងន់សរុបរហូតដល់ទៅ100000តោនហើយអាចផ្ទុកយន្តហោះចំនួន90គ្រឿងព្រមទាំងអាចបំពាក់កំភ្លើងបាញ់ប្រឆាំងនឹងយន្តហោះនិងមីស៊ីលផ្សេងៗនៅលើនោះទៀតផងកំឡុងពេលនៃការប្រើប្រាស់របស់នាវាចម្បាំងនេះអាចមានរហូតដល់ទៅ50ឆ្នាំយ៉ាងណាមិញអាមេរិកបានអភិវឌ្ឍអ្នកចំនួនក្រោយនៃនាវាចម្បាំងនេះហើយអ្នកចំនួនក្រោយរបស់នាវាចម្បាំង Nimitz មានឈ្មោះថា Jurel of Fort Class ដែលវាមានតម្លៃរហូតដល់ទៅ12,000ដុល្លារអាមេរិកគូជំរាបបង្ហាញថាសប្តាហ៍នេះនាវាចម្បាំង Nimitz នេះត្រូវបានដោយថ្នាក់ក្រោមការគ្រប់គ្រងរបស់កងទ័ពជើងទឹកអាមេរិករីឯឈ្មោះ Nimitz គឺយកតាមឈ្មោះរបស់ឧត្តមសេនីយ៍មេទ័ពជើងទឹកម្នាក់កាលពីសម័យសង្គ្រាមលោកលើកទី2របស់អាមេរិកគឺលោក Chester W. Nimitz លំដាប់ទី5មេរោគខៃមរ៉ាខៃមរ៉ាគឺជាឈ្មោះរបស់សត្វបិសាចដ៏សាហាវមួយនៅក្នុងទេវកថាក្រិកបុរាណមេរោគខៃមរ៉ាត្រូវបានគេបង្កើតឡើងដោយការលីងបញ្ចូលគ្នានៅ DNA របស់មេរោគចំនួន2ឬក៏ច្រើនជាង2មេរោគដ៏សាហាវនេះត្រូវបានអ្នកវិទ្យាសាស្ត្រសហភាពសូវៀតបង្កើតឡើងកាលពីទសវត្សរ៍ឆ្នាំ1980ដែលបានយកមេរោគជាច្រើនប្រភេទមកលីងជាមួយនឹងមេរោគអុតស្វាយដើម្បីបង្កើតចេញទៅជាមេរោគខៃមរ៉ាជាលទ្ធផលមេរោគនេះមានសភាពកាចសាហាវខ្លាំងមានសមត្ថភាពឆ្លងបានរហ័សនិងឆ្លងបានទូលំទូលាយព្រមទាំងអាចសម្លាប់មនុស្សយ៉ាងលឿនទៀតផងរឿងតែសំខាន់នោះមេរោគនេះអាចគេចផុតពីប្រព័ន្ធការពាររាងកាយរបស់មនុស្សគេចផុតពីប្រព័ន្ធការពាររបស់វ៉ាក់សាំងនិងមិនអាចព្យាបាលតាមពេលវេលាទេលំដាប់ទី4ក្របបាយកម្ដៅរបស់រុស្ស៊ីឬក៏ Russia Aviation Thermobaric Bomb of Increased Power ក្របបាយដែលមានឈ្មោះវិញអនឡាញនេះត្រូវបានរុស្ស៊ីធ្វើតេស្តជោគជ័យកាលពីឆ្នាំ2007ហើយវាមានឈ្មោះក្រៅហៅថាបីដាក្របបាយឬក៏ Father of All Bombs
បីដាក្របបែករបស់រុស្ស៊ីនេះមានអានុភាពបំផ្លាញខ្លាំងជាងរហូតដល់ទៅ4ដងនៃក្របបែកអាមេរិកដែលមានឈ្មោះថា GBU-43 ដែលគេឲ្យរហស្សនាមថាមេដាក្របបែកឬក៏ Mother of All Bombs នេះគឺជាអាវុធមិនមែននុយក្លេអ៊ែរដែលមានអានុភាពកំទេចខ្លាំងជាងគេបំផុតនៅក្នុងលោកហើយក៏ជាអាវុធដែលបានធ្វើឲ្យរុស្ស៊ីឡើងភាពជាមហាអំណាចផ្នែកយោធាមួយកម្រិតទៀតផងដែរក្របបែកនេះប្រើសារធាតុបំផ្ទុះដែលមានកម្លាំងខ្លាំងក្រៃលែងពលគឺវាប្រើសារធាតុផ្ទុះសេរីថ្មីត្រឹមតែ7តោនប៉ុណ្ណោះក៏ប៉ុន្តែមានកម្លាំងផ្ទុះស្មើនឹងក្របបែក5ម្សៅទេអានទេរហូតដល់ទៅ44តោនលំដាប់ទី3មីស៊ីលផ្លោងអន្តរទ្វីប Ballistic ICBM មីស៊ីលផ្លោង ICBM ឬក៏ International Ballistic Missileគឺជាមីស៊ីលផ្លោងដែលប្រើប្រាស់ប្រព័ន្ធដឹកនាំឆ្ពោះទៅរកការវាយប្រហារគោលដៅអាវុធនេះអាចហោះយ៉ាងហោចណាស់5400គីឡូម៉ែត្រនិងអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរទៀតផងមីស៊ីលនេះអាចបាញ់ចេញពីយន្តហោះពីលើដីពីនាវាមួយទឹកនិងចេញពីយានណាមួយក៏បាននៅក្នុងសម័យបច្ចុប្បន្ននេះមីស៊ីលផ្លោង ICBM កាន់តែមានការអភិវឌ្ឍនិងកាន់តែគ្រោះថ្នាក់ហើយតាមរយៈប្រព័ន្ធ MIRV វាអាចបាញ់ចេញគ្រាប់បែកនុយក្លេអ៊ែរ2-3ដងនៅក្នុងពេលតែមួយទៀតផងលំដាប់ទី2ប្រព័ន្ធអាវុធបាញ់គោលដៅស្វ័យប្រវត្តិហៅកាត់ MIRV MIRV ឬក៏ Multiple Independently Targetable Reentry Vehicle គឺជាប្រព័ន្ធបំពាក់មីស៊ីលផ្លោងដែលមានសមត្ថភាពបំពាក់ក្បាលគ្រាប់យ៉ាងច្រើនសំណុំក្បាលគ្រាប់នីមួយៗសុទ្ធតែអាចហោះទៅកំទេចសត្រូវឬក៏ទីតាំងរបស់សត្រូវបានច្រើនសម្រាប់ប្រព័ន្ធ MRIV សេរីចាស់វាអាចបាញ់ចេញក្បាលគ្រាប់នុយក្លេអ៊ែរតែមួយគ្រាប់ហើយហោះទៅកំទេចទីតាំងបានតែមួយតែប៉ុណ្ណោះរីឯចំពោះការអភិវឌ្ឍអាវុធនេះនៅជំហានបន្ទាប់គេនឹងធ្វើឲ្យវាមានសមត្ថភាពហោះហើរលើអាកាសនិងអាចបាញ់បាច់សាច់គ្រាប់កាន់តែច្រើននិងចំគោលដៅកាន់តែខ្លាំងលំដាប់ទី1ក្របបែកប្រឡាយលោកឆ្យាបំបានៅពេលដែលគេនិយាយអំពីអាវុធមហាប្រឡាយគេតែងតែនឹកឃើញមុនគេទៅដល់ក្របបែកឆ្យាបំបាអាវុធដ៏សាហាវនេះត្រូវបានអតីតសហភាពសូវៀតផលិតឡើងដើម្បីប្រណាំងប្រជែងវិស័យអាវុធនុយក្លេអ៊ែរជាមួយនឹងសហរដ្ឋអាមេរិកតាំងពីចាប់កំណើតលើផែនដីមកក្របបែកឆ្យាបំបាត្រូវបានគេពិសោធន៍បំផ្ទុះតែម្ដងគត់ហើយម្ដងនោះគឺវាគ្រប់គ្រាន់ទៅហើយគ្មាននរណាម្នាក់ចង់ឃើញវាផ្ទុះជាលើកទី2ទេបើប្រៀបធៀបជាមួយនឹងក្របបែកដែលមានអានុភាពកំទេចខ្លាំងបំផុតរបស់អាមេរិកឈ្មោះថា B-41 ក្របបែកឆ្យាបំបារបស់អតីតសហភាពសូវៀតមានកម្លាំងខ្លាំងជាងឆ្ងាយណាស់ក្របបែក B-41 របស់អាមេរិកមានកម្លាំងផ្ទុះស្មើនឹងម្សៅទេអន្តីចំនួន25មេហ្គាតោនតែប៉ុណ្ណោះរីឯក្របបែកឆ្យាបំបារបស់អតីតសហភាពសូវៀតវិញមានកម្លាំងផ្ទុះស្មើនឹងម្សៅទេអន្តីដល់ទៅ100មេហ្គាតោនកាលដែលសហភាពសូវៀតបានសាកល្បងបំផ្ទុះឆ្យាបំបានោះពពករៀងដូចជាផ្សិតបានរីកសាយលើផ្ទៃមេឃដល់ទៅកម្ពស់ជាង60គីឡូម៉ែត្រឯណោះដែលកម្ពស់នេះខ្ពស់ជាងភ្នំអេវរេសរហូតដល់ទៅ7ដងក្រៅពីអាវុធទាំង10នេះតើប្រិមិត្តយល់ថាមានអាវុធណាទៀតដែលសាហាវនិងបង្កគ្រោះថ្នាក់ខ្លាំងជាងនេះដែរឬទេបាទដឹងសូមកុំភ្លេចជួយខមមិននៅខាងក្រោមដើម្បីឲ្យប្រិមិត្តរបស់យើងផ្សេងទៀតបានដឹងផងដែរសូមអរគុណសូមជម្រាបលា Borei Mekong Land បានអភិវឌ្ឍគម្រោងធំទី3 Mekong City ដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺ Villa King, Villa Queen,
វីឡាផ្លោះវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់ 24 ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ